សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីម្ចាស់ចំការនៅវីរិញរកចំណូលពីការលក់ដូរក្រអូបជាង120,000 ដុល្លារក្នុងមួយឆ្នាំពិតជាមិនធម្មតានោះទេនៅបទសម្ភាសជាមួយសារព័ត៌មានមួយលោកពៅបញ្ញាម្ចាស់ចំការដូរក្រអូប40ហិកតានៅវីរិញស្រុកប្រៃនប់ខេត្តព្រះសីហនុអាចទទួលបានប្រាក់ចំណេញរាប់100,000 ដុល្លារក្នុងមួយឆ្នាំពីការហុចផលនៃដូរក្រអូបនេះមិនមែនជាលើកទី1ទេលោកទទួលបានផលនេះជាង10ឆ្នាំមកហើយសូមបញ្ជាក់ថាដូងក្រអូបខ្លាយជាការពេញនិយមសម្រាប់អតិថិជនគ្រប់វ័យទិញពិសានិងមានតម្រូវការខ្ពស់ជាងដូងផ្សេងៗដែលមានតម្លៃ 2,500 រៀលក្នុងមួយផ្លែតែបើលក់រាយវិញគឺ 4,000 រៀលក្នុងមួយផ្លែដូងដែលលោកមានគឺលក់មិនដាច់សល់នោះទេនៅក្នុងចំការរបស់លោកគឺមានដំណាំដូងក្រអូបជាង20,000ដើមនៅលើផ្ទៃដី40ហិកតាឯណោះហើយលោកបានបញ្ជាក់ថាលោកអាចរកចំណូលបានជាង120,000 ដុល្លារក្នុងមួយឆ្នាំប៉ុន្តែចំណូលទាំងនេះត្រូវចំណាយទៅវិញទៅលើបុគ្គលិកកម្មករនិងការថែទាំទៅវិញខ្លះហើយដូងនោះមិនសូវពិបាកថែទាំនោះទេគឺវាត្រូវការតែទឹកនឹងជីបំពន់គល់តែប៉ុណ្ណោះចាគឺពិតជាមិនធម្មតានោះទេគឺម្ចាស់ចំការគាត់អាចរកចំណូលរាប់100,000 ដុល្លារពីដំណាំដូងនេះចាគឺថាក្នុងផ្លែរបស់វាមួយផ្លែមានតម្លៃចាប់ពី 2,500 រៀលឡើងទៅឯណោះចាហើយក្នុងដូងមួយដើមយើងឃើញហើយគឺថាមានច្រើនផ្លែមែនទែនដូច្នេះហើយក្នុងមួយឆ្នាំគឺពិតជាមិនក្រោម10,000 ដុល្លារដោយគាត់និយាយពិតមែនដូងនេះគឺពិតជាលក់ដាច់មែនទែនពេលដែលយើងញ៉ាំទៅវាមានរសជាតិផ្អែមហើយនិងក្លិនក្រអូបធ្វើឲ្យវាមានតម្រូវការខ្ពស់ចាគឺលក់ដាច់ខ្លាំងជាងដូងដតីទៀតហើយតម្លៃវាក៏ខ្ពស់ជាងដូងដតីទៀតដែរចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា